បាទជំរាបសួរអតិថិជនខាងប៊ូស៊ីម៉ូតូណាខាងគ្រឿងបន្លាស់ម៉ូតូនេះហើយនេះគឺជាប៊ូស៊ីម៉ូតូសម្រាប់ពួកអាសង្ឃណាបាទបោះក្រុមហ៊ុន Denso ផ្ទាល់តែម្ដងបាទនេះខ្ញុំធ្វើជាវីដេអូចែកជូនដល់បងខាងដេប៉ូចែកចាយគ្រឿងបន្លាស់ម៉ូតូដូចជាប៊ូស៊ីដូចជាអីចឹងណាបាទនឹងចែកចាយដល់បងខាងយានដ្ឋានជួសជុលម៉ូតូបាទនេះគឺជាប៊ូស៊ីម៉ូតូសម្រាប់ពួកអាសង្ឃបាទកវែងណាបាទ Denso Original បាទច្រើនបងប្អូនច្រើនបាទចង់បោះដុំបោះរេអីចាំតាក់ទងតាមរយៈលេខ Telegram ឬក៏ឆាតមកតាម Messenger ឬក៏ទំនាក់ទំនងតាមលេខទូរស័ព្ទផ្ទាល់របស់ខ្ញុំបានបាទនេះគឺជាប៊ូស៊ីម៉ូតូម៉ាក Denso សម្រាប់ពួកម៉ូតូ Dream ពួកអាសង្ឃបាទសូមអរគុណហ្នឹងហើយបើសិនជាបងប្អូនមានបំណងចង់ចែកចាយបោះដុំលក់រាយអីហ្នឹងបងប្អូនអាចតាក់ទងមកតាក់ទងមកតាមរយៈខ្ញុំបាទខ្ញុំនឹងធ្វើការតបទៅបងប្អូនវិញភ្លាមភ្លាមបាទតម្លៃបោះដុំនិងតម្លៃរាយបាទ Denso Original បាទ Spark Plus សម្រាប់ម៉ូតូ Dream បាទសូមអរគុណខ្ញុំធ្វើវីដេអូសម្រាប់ប៊ូស៊ីម៉ូតូមួយហ្នឹងហើយមិនមែនមានតែបុតម៉ូតូអាសង់ទេសូម្បីតែគប់ក៏មានអាម៉ូតូប្រភេទអឺធំនោះក៏មានអាម៉ូតូធំនោះក៏មានដែរបាទប៉ុន្តែខ្ញុំធ្វើវីដេអូសម្រាប់ម៉ូតូអាសង់បាទព្រោះអាសង់វាជិះច្រើនគេជិះច្រើនដូច្នេះខ្ញុំធ្វើជាវីដេអូនេះចែកជូនទៅដល់បងប្អូនដែលមានបំណងចង់បោះដុំលក់រាយអីចឹងជាដើមណាបាទ OK សូមជម្រាបលា bye bye ជូនពរបងប្អូនសុខសប្បាយទាំងអស់គ្នាហើយបើជាវប៊ូស៊ីម៉ូតូពីខ្ញុំសូមឲ្យលក់ដាច់ទៅឈឹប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 ឲ្យបានច្រើនច្រើនហើយបានប្រាក់ចំណូលច្រើនច្រើនដល់បងប្អូនអ្នកបោះដុំលក់រាយបាទសូមអរគុណសូមជម្រាបលា។